ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាអណិតណាស់ខំស្រឡាញ់គ្នាអស់4ឆ្នាំហើយស្រាប់តែខាងប្រុសដោះដៃចេញស្រាប់តែខាងស្រីឡាយវីដេអូរួចសម្រាប់ខ្លួនឯងហ្មងចាសអញ្ចឹងមកនេះចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសការស្រឡាញ់គ្នាទម្រាំបានគ្នាជាគូជីវិតម្នាក់ម្នាក់ត្រូវឆ្លងកាត់ឧបសគ្គជួចចត់យ៉ាងច្រើនសម្បើមនិងរយៈពេលរាប់ខែរាប់ឆ្នាំមានទាំងកត្តាខ្លួនឯងនិងរនាំងគ្រួសារផងគូស្នេហ៍ខ្លះស្រឡាញ់គ្នាស្គាល់ចិត្តគ្នាហើយបែរជាត្រូវខាងក្រុមគ្រួសារបំបែកបំបាក់ភាគីម្ខាងដោះដៃឯមួយចំនួនទៀតជឿតាមគ្រូទូទាយខែឆ្នាំសម្រាប់សម័យជឿនលឿនប្រជាជនមានចំណេះដឹងច្រើនយើងសង្កេតឃើញឪពុកម្ដាយភាគច្រើនបានផ្ដល់សិទ្ធិឲ្យកូនប្រុសស្រីជ្រើសរើសគូចាស់ជ្រើសរើសគូស្រករដោយខ្លួនឯងពេញចិត្តដោយពួកគេជាអ្នកដឹងឮទទួលស្គាល់តាមក្រោយប៉ុណ្ណោះអាចតែកូនកូនស្រឡាញ់គ្នាហើយឪពុកម្ដាយមួយចំនួនដែលបង្ខំកូនឲ្យរៀបការជាមួយគ្រួសារអ្នកមានមកឃើញទ្រព្យសម្បត្តិគេស្រាប់បុណ្យស័ក្តិក៏នៅតែមានដែរចំណែករឿងរ៉ាវខាងក្រោមនេះវិញតាក់ទងទៅនឹងនារីស្រស់ស្អាតម្នាក់មានស្រុកកំណើតនៅស្រុកព្រៃឈរខេត្តកំពង់ចាមបានគិតខ្លីធ្វើអត្តឃាតដោយចងកសម្លាប់ចាស់បន្ទាប់ពីមិត្តប្រុសរត់ចោលចាស់ហើយតែងតែត្រូវឪពុកខាងប្រុសមាក់ងាយធ្ងន់ធ្ងន់ថានាងមិនស័ក្តិសមនឹងកូនប្រុសគាត់ឡើយតាមរយៈការ live វីដេអូលើកដំបូងនិងចុងក្រោយនៅលើគណនី Facebook ខ្លួនឯងមុនធ្វើអត្តឃាតបានរៀបរាប់ថានាងមានទំនាក់ទំនងចាមានទំនាក់ទំនងស្នេហាជាមួយមិត្តប្រុសប្រមាណជា4ឆ្នាំហើយនិងជាអ្នកភូមិជាមួយគ្នាទៀតអំឡុងពេលស្រឡាញ់គ្នានេះនាងបានខិតខំរកប្រាក់ខ្លួនឯងរហូតទិញបានរថយន្តបាឡែន1និងម៉ូតូស្កូពី1ថែមទាំងបានផ្ដល់ប្រាក់ចំនួនមួយចំនួនឲ្យមិត្តប្រុសចាយវាយផងដែរព្រោះគិតថាស្រឡាញ់គ្នាដូចប្តីប្រពន្ធទៅហើយមិត្តប្រុសចាំមិត្តប្រុសទៅវិញទេដែលកម្រនឹងមានប្រាក់ឲ្យនាងចាយឬចំណាយលើការប្រើប្រាស់ផ្សេងផ្សេងប៉ុន្តែឪពុកខាងប្រុសបែរមើលងាយឌៀមដាមចាក់ដៀលប្រមាថនាងលើកដំកើងកូនប្រុសខ្លួនដូចមាសទឹកដប់មុនធ្វើអត្តឃាត3ថ្ងៃនារីរងគ្រោះគិតខ្លីនេះបានបង្ហោះសាររូបថតផ្អែមល្ហែមក្រោយចាក្រោយមិត្តប្រុសរៀបបង្វិចចោះចោលចាចោះចោលថាខ្ញុំរីករាយណាស់សម្រាប់ការស្រឡាញ់មួយនេះរស់នៅជាមួយគ្នាចាចិត្ត4ឆ្នាំនេះគាត់មិនដែលធ្វើឲ្យខ្ញុំពិបាកទេគាត់រស់នៅពឹងផ្អែកទាំងស្រុងព្រោះខ្ញុំគិតថាគាត់ជាមនុស្សមានការទទួលខុសត្រូវហើយគាត់តែងតែផ្ដល់ក្តីសង្ឃឹមឲ្យខ្ញុំទើបខ្ញុំនៅមកដល់សប្ដាហ៍ថ្ងៃនេះគាត់ប្រាប់ថាគាត់នឹងតស៊ូឲ្យបានបើខ្ញុំដឹងថាគាត់មកនេះគាត់នៅត្រឹមជាបញ្ញាក្អែកហើយខ្ញុំមិនឲ្យរឿងនេះកើតឡើងទេ
បណ្ដោយឲ្យខាត់បងដល់ម្លឹងទេចំណែកក្មួយរបស់នារីសពសរសេរថាហេតុអីមីងគិតខ្លីសម្រាប់ខ្លួនឯងព្រោះតែមនុស្សប្រុសម្នាក់ដែលសែនថោកទាបមនុស្សដែលគ្មានទំនួលខុសត្រូវលើអ្វីដែលខ្លួនឯងបានធ្វើមនុស្សប្រុសគ្មានការអៀនខ្មាស់រស់នៅពឹងផ្អែកលើមនុស្សស្រីរាប់ឆ្នាំចុងក្រោយក៏ដើរចេញពីគេដោយគ្មានស្រណោះសូមឲ្យមីងទៅកាន់សុគតិភពកុំឲ្យជាតិក្រោយមីងអភ័ព្វដូចជាតិនេះទៀតចា៎ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎